បាទប្រិមត្តជនជាទីគោរពបាល់ទាត់នៅក្នុងប្រទេសទីម៉ូលេស្តេវិញបាទថ្មីថ្មីនេះបានបញ្ចប់ការប្រកួតដណ្ដើមជើងឯកលីកនារីឆ្នាំ2020ហើយដោយការគ្រងទុកបាទក្រុម Buibere FC បានគ្រងជើងឯកបាទ FFTL Women Football League 2020ជ័យជំនះ 6-0 លើក្រុម Academica FC ក្នុងការប្រកួតចុងក្រោយរបស់ពួកគេនាំឲ្យ Buibere បញ្ចប់បាទរដូវកាលនៅលើក្រុមរងជើងឯក Maranatha FC តែ1ពិន្ទុតែប៉ុណ្ណោះបាទក្រុមBuibere FC នេះលេង10ប្រកួតអត់ដាច់ចាញ់ទេឈ្នះ8ស្មើ2បាន25ពិន្ទុខណៈក្រុម Maratha ឈ្នះ8ដងដែរក៏ប៉ុន្តែចាញ់ម្ដងស្មើម្ដងមាន25ពិន្ទុស្មើក្រុមលេខ3 SM User បាទក្នុងលីកនារី Timor Leste ដែលមាន11ក្រុមប្រកួតប្រជែងគ្នាបាទតារាងចំណាត់ថ្នាក់ក្រុមទាំង11បាទដូចមានបង្ហាញនៅអញ្ចឹងបាទគឺក្រុម Buibere FC នេះបាទលេខ1មាន26ពិន្ទុហើយ Maratha FC នឹងបាទមាន25ពិន្ទុក្រុមSM user មាន25ពិន្ទុដែរហើយក្រុមបាតារាងគឺក្រុមលេខ11 Unital ហ្នឹង10ប្រកួតអត់ដាច់ឈ្នះសោះបាទស្មើតែម្ដងនឹងចាញ់9ដងបាទ